បន្តិចជំរាបសួរពុកម៉ែបងប្អូនថ្ងៃហ្នឹងដែរគឺខ្ញុំនាំពុកម៉ែបងប្អូនមករកខ្មុំបាទគឺមកយកខ្មុំចឹងណាពុកម៉ែបងប្អូនតោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងទៅកន្លែងដើមដែលមានខ្មុំហ្នឹងចឹងណាពុកម៉ែបងប្អូនបាទហើយឥឡូវហ្នឹងគឺថាខ្ញុំកំពុងតែទៅរកខ្មុំហើយអ្នកគ្នាហើយបាទហើយខ្មុំហ្នឹងដែរគឺខ្ញុំឃើញស្រាប់ចឹងណាបងប្អូនបាទហើយឥឡូវគឺថាខ្ញុំទៅចិត្តដល់កន្លែងខ្មុំហ្នឹងហើយអ្នកគ្នាហើយបាទឥឡូវនេះគឺថាខ្ញុំទៅដល់កន្លែងដើមខ្មុំហើយអ្នកគ្នាហើយបាទគឺបាទនោះដើមខ្មុំអ្នកគ្នាណាចាំមើលទៀតទៀតនឹងខ្ញុំនឹងថតឲ្យបងប្អូនបានមើលបានឃើញខ្មុំនឹងទាំងអស់គ្នាអញ្ចឹងណាបងប្អូនតោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងមកមើលខ្មុំវិញម្ដងដើមខ្មុំបងប្អូនហើយបាទឃើញអត់បាទហើយនេះខ្មុំបាទអ្នកគ្នាឃើញអត់បាទអឺធំតែអ្នកគ្នាបាទគឺនៅខាងចុងនេះអ្នកគ្នាបាទគឺខ្ញុំថតលើកទៅលើទៅវាអត់សូវឃើញច្បាស់ចឹងណាបាទនេះឃើញអត់ខ្ពស់តែអ្នកគ្នាហើយអឺកន្លែងក៏ខ្ពស់ខ្មុំក៏ធំដែរអ្នកនរគ្នាបាទហើយនេះដើមរបស់វាបាទមិនត្រឹមតែខ្ពស់ធម្មតាទេអ្នកនរគ្នាបាទគឺមានបន្លាទៀតអញ្ចឹងណាអ្នកនរគ្នាបាទគឺថាជឹងហ្នឹងសាក់ឡើងទៅយកអញ្ចឹងណាអ្នកនរគ្នាបាទគឺដឹងបានទេអ្នកនរគ្នាហើយបាទចាំមើលតិចទៀតបាទដឹងឡើងរួចមករួចអញ្ចឹងណាបាទហើយខ្មុំហ្នឹងគឺថាធំណាស់អ្នកនរគ្នាហើយបាទឃើញតាំងពីយូរហើយប៉ុន្តែអត់មានពេលតឡើងអត់មានពេលថតវីដេអូអញ្ចឹងណាក៏ຕົកវាសិនបាទចាំមានពេលឡើងចាំមានពេលអីទៅថតអីចឹងណាអ្នកនរគ្នាបាទយើងតឡើងឲ្យទៅថតទៀតបាទកុំអោយខានចឹងណាបាទយើងបានវីដេអូខ្លះបានឡើងសប្បាយខ្លះចឹងណាអ្នកនរគ្នាបាទហើយឥឡូវហ្នឹងកុំអោយខាត់ពេលយូរចឹងណាអ្នកគ្នាបាទគឺខ្ញុំធ្វើការតឡើងខ្មុំសិនបាទហើយឥឡូវហ្នឹងគឺថាយើងឡើងរួចរាល់ហើយអ្នកនរគ្នាហើយបាទហើយនេះក្បាលរបស់វាបាទគឺស្ដាយមែនតើអ្នកនរគ្នាហើយបាទគឺខ្ញុំអត់បានឡើងតាំងពីដំបូងអញ្ចឹងណាបាទគឺខ្ញុំឃើញទៅខ្ញុំຕົកយូរបាទឥឡូវហ្នឹងគឺថាអស់លេងហើយអ្នកនរគ្នាហើយបាទហើយនេះផ្លិតរបស់វាអ្នកនរគ្នាបាទគឺថាអឺឡើងមានសាច់ហើយអ្នកនរគ្នាគឺអស់ហើយបាទគឺដូចថាមេវាអស់ធំធំអញ្ចឹងណាបាទកូនវាអស់ធំធំអស់ខ្លាយជាមេខ្លាយជាអីចឹងណាអ្នកនរគ្នាបាទហើយយើងឡើងអញ្ចឹងក៏ល្អដែរអ្នកនរគ្នាកុំអោយវាដាច់ពូជដាច់អីចឹងណាបាទហើយយើងឡើងហ្នឹងគឺយើងឡើងយកតែទឹកដើម្បីយកមកហូបលេងអីចឹងទេអ្នកនរគ្នាហើយបាទមិនយើងយកទឹកយកសាច់យកអីដើម្បីមកលក់មកអីទេអ្នកនរគ្នាបាទខាងខ្ញុំទោះបីលក់ក៏អត់មានគេទិញដែរអ្នកនរគ្នាបាទគឺយើងឡើងហ្នឹងគឺឡើងដើម្បីកំសាន្តបាទនៅពេលអត់សុកនៅពេលអីពេលតនេពេលអីចឹងណាអ្នកនរគ្នាបាទគឺយើងឡើងហ្នឹងគឺឡើងបែបហ្នឹងទេអ្នកនរគ្នាបាទហើយការឡើងរបស់ខ្ញុំនឹងដែរអ្នកនរគ្នាគឺខ្ញុំប្រើភ្លើងគប់ប្រើស្បៃប្រើអីភ្លើងគប់កុំឲ្យវាមានបញ្ហាគេថាឆេះប្រៃឆេះអីចឹងណាបាទហើយវីដេអូរបស់ខ្ញុំហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើន bye bye ជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀត bye bye.